បើសិនជាអ្នកអាយុខ្ទង់40ឆ្នាំអ្នកប្រហែលជាដឹងហើយថាវាគឺជាពេលវេលាដ៏ល្អមួយក្នុងជីវិតដែលអ្នកគួរតែថែទាំសុខភាពឲ្យល្អហើយការដែលមានអាយុប៉ុណ្ណេះអាចធ្វើឲ្យអ្នកមានអារម្មណ៍ល្អបំផុតហើយក៏ប្រហែលជាមិនដឹងថាមានបញ្ហាអ្វីខ្លះកើតឡើងទៅលើសុខភាពដែរដូច្នេះវាគឺជាពេលវេលាដ៏សមស្របមួយដែលអ្នកគួរតែពិភាក្សាឲ្យបានច្រើនជាមួយនឹងគ្រូពេទ្យជាពិសេសការធ្វើតេស្តសុខភាពតែម្ដងជាបន្តទៅនេះខ្ញុំសូមបង្ហាញនៅតេស្តសុខភាពសំខាន់ៗសម្រាប់ស្ត្រីអាយុខ្ទង់40ឆ្នាំគួរតែធ្វើ1សម្ពាធឈាមសម្ពាធឈាមក្នុងវ័យនេះគឺងាយនឹងឡើងខ្ពស់ណាស់ប៉ុន្តែអ្វីដែលជាដំណឹងល្អនោះគឺថាអ្នកអាចបញ្ចុះវាបានតាមរយៈការផ្សំគ្នារវាងរបបអាហារហាត់ប្រាណនិងការប្រើប្រាស់ថ្នាំការថែរក្សាសម្ពាធឈាមក្នុងកម្រិតមួយផ្ដល់សុខភាពគឺជារឿងសំខាន់ដើម្បីឲ្យមានអាយុវែងនិងបន្ថយការប្រឈមនឹងជំងឺរ៉ាំរ៉ៃជាច្រើនដូចជាជំងឺបេះដូងដាច់សរសៃឈាមខួរក្បាលជាដើម2មើលជាតិខ្លាញ់ក្នុងឈាមចូលកុំអខានក្នុងការធ្វើតេស្តឈាមសាមញ្ញៗមួយនេះអីព្រោះវាអាចសង្គ្រោះជីវិតអ្នកបានវាមិនខុសគ្នានឹងសម្ពាធឈាមនោះទេអ្នកគួរតែឲ្យគ្រូពេទ្យពិនិត្យជាតិខ្លាញ់ក្នុងឈាមជារៀងរាល់1ទៅ2ឆ្នាំម្ដងចាប់តាំងពីអ្នកអាយុខ្ទង់20ឆ្នាំបើសិនជាមិនបានធ្វើនោះទេចូលធ្វើវាភ្លាមទៅចូលចាំថាការប្រឈមនឹងការលើសកូលេស្តេរ៉ុលនឹងកើនឡើងនៅពេលអាយុកាន់តែច្រើន3ជាតិស្ករក្នុងឈាមឱកាសក្នុងការតាមដានជាតិស្ករក្នុងឈាមគឺស្ថិតនៅក្នុងពេលនេះហើយបើសិនបើអ្នកដឹងថាខ្លួនឯងមានការប្រឈមមុខឬក្រុមគ្រួសារធ្លាប់កើតជំងឺទឹកនោមផ្អែមសមាគមជំងឺទឹកនោមផ្អែមអាមេរិកបានណែនាំថាអ្នកគួរតែចាប់ផ្ដើមពិនិត្យសុខភាពជាតិស្ករជារៀងរាល់ឆ្នាំក្នុងវ័យ45ឆ្នាំ4ថតសូដ៉ុនសង្គមជំងឺមហារីកអាមេរិកបានណែនាំថាស្ត្រីអាយុខ្ទង់ពាក់កណ្ដាល45ឆ្នាំគួរតែជ្រើសរើសការចាប់ផ្ដើមពិនិត្យរោគមើលជំងឺមហារីកសូដ៉ុនដោយការថតសូដ៉ុនឬម៉ាម៉ូក្រាមស្ត្រីមានអាយុ45ទៅ54ឆ្នាំគួរតែថតសូដ៉ុនជារៀងរាល់ឆ្នាំខណៈពេលដែលស្ត្រីអាយុចាប់ពី55ឆ្នាំឡើងទៅគួរតែប្ដូរមកថតសូដ៉ុនជារៀងរាល់2ឆ្នាំម្ដងឬធ្វើវាជារៀងរាល់ឆ្នាំ5ពិនិត្យអាងត្រគាកនឹងតេស្តเปปស្មៀអ្នកប្រហែលជាគិតថាមិនត្រូវការពិនិត្យអាងត្រគាកទៀតទេជាពិសេសបើសិនជាអ្នកធ្លាប់មានកូនរួចហើយប៉ុន្តែការមិនមានផាសុកភាពតិចតួចរយៈពេល 2-3 នាទីដោយការពិនិត្យអាងត្រគាកអាចជួយការពារអ្នកពីជំងឺមហារីកមាត់ស្បូននិងជំងឺកាមរោគបានតាមពិតទៅស្ត្រីអាយុ30ទៅ65ឆ្នាំគួរតែធ្វើតេស្តเปปស្មៀបូករួមជាមួយនឹងតេស្តមើលវីរុសមកកជំងឺមហារីកមាត់ស្បូន HPV ថែមទៀតជារៀងរាល់5ឆ្នាំម្ដងឬធ្វើតេស្តเปปស្មៀតែឯងជារៀងរាល់3ឆ្នាំម្ដងអ្វីដែលបានរៀបរាប់ខាងលើមិនមែនមានន័យថាអ្នកគួរតែទៅជួបពេទ្យដើម្បីកម្មង់ធ្វើតេស្តទាំងអស់នេះនោះទេប៉ុន្តែអ្នកអាចបែងចែកពេលវេលាដែលមកមានញឹករបស់អ្នកដើម្បីជួបនិងពិគ្រោះជាមួយគ្រូពេទ្យសិនថាតើតេស្តណាមួយដែលស័ក្តិសមសម្រាប់អ្នកបំផុតការពិនិត្យសុខភាពជាទៀងទាត់បូករួមជាមួយនឹងទម្លាប់ផ្ដល់សុខភាពថែមទៀតនឹងជួយឲ្យអ្នកមានសុខភាពកាន់តែល្អនិងអាយុវែង។